ៅផ្ទះរបស់យើងតែងតែមានបាក់តេរីនិងមេរោគបើសិនជាយើងមិនបានសម្អាតឬកម្ចាត់នោះទេមេរោគនឹងមានគ្រប់ទីកន្លែងមិនថានៅក្នុងបន្ទប់គេងសាឡុងឬបន្ទប់ទទួលភ្ញៀវជាពិសេសគឺផ្ទះដែលមានសត្វចិញ្ចឹមដូចជាឆ្កែឆ្មាជាដើមដែលវាធ្វើឲ្យប៉ះពាល់ដល់សុខភាពសមាជិកក្នុងគ្រួសាររបស់យើងដូចជាមានជំងឺក្អកជំងឺផ្លូវដង្ហើមនិងជំងឺផ្សេងៗទៀតដែលយើងមិនអាចដឹងបានតែបើយើងសម្អាតដោយម៉ាស៊ីនបូមធូលីធម្មតានោះគឺពិតជាពិបាកណាស់មែនទេម៉ាស៊ីនធ្ងន់មានខ្សែរញ៉េរញ៉ៃពិបាកសម្អាតធ្វើឲ្យលោកអ្នកកាន់តែហត់នឿយតែពេលនេះទស្សនិកជនមិនបាច់បារម្ភទៀតឡើយជាមួយនឹងម៉ាស៊ីនបូមធូលី Z លោកអ្នកប្រកាសជាពេញចិត្តម៉ាស៊ីនបូមធូលី Z គ្មានខ្សែងាយស្រួលក្នុងការជូតសម្អាតនឹងបូមធូលីសម្អាតបានគ្រប់ទីកន្លែងនិងស្អាតល្អមានបំពាក់ប្រព័ន្ធ LED ងាយស្រួលក្នុងការបូមធូលីនិងសម្អាតមានក្បាលបដូរយ៉ាងច្រើនដើម្បីសម្អាតបានគ្រប់ទីកន្លែងនៅក្នុងផ្ទះដូចជាពូកភួយសាឡុងក្នុងឡានឬតាមជញ្ជាំងអាចសម្អាតបានយ៉ាងស្អាតល្អនិងងាយស្រួលងាយស្រួលសម្អាតងាយស្រួលប្រើប្រាស់ស្អាតល្អនិងមានផាសុកភាពជាមួយនឹងម៉ាស៊ីនបូមធូលី Z មានសួរខ្ញុំបារីនេះខ្ញុំចារ្យារីករាយស្វាគមន៍មកកាន់ Hana TV Home Shopping ចាអរគុណដែលកម្មវិធីរបស់យើងខ្ញុំគឺតែងតែធ្វើការបង្ហាញជូនដល់អស់លោកស្រីកញ្ញារាល់ផលិតផលល្អៗមិនថាតាក់ទងទៅនឹងការថែទាំសុខភាពសម្រស់ឲ្យស្រស់ស្អាតក្មេងជាងវ័យដែលតែងតែប្រាប់ប្រាស់បានទាំងសុខភាពបរិសុទ្ធនិងសុខភាពនារីចាដែលរត់តែពិសេសនៅក្នុងថ្ងៃនេះផ្ទាល់កម្មវិធីរបស់យើងនឹងបង្ហាញជូនដល់បងប្អូនស្ត្រីនៅផ្ទះនៅឧបករណ៍ដ៏ពិសេសហើយវាមាននៅមុខងាររហូតដល់ទៅ2គឺការបូមនៅធូលីនិងសម្អាតបាននៅក្នុងពេលតែមួយផងដែរនោះគឺឧបករណ៍ Zek បានជ្រាបកាន់តែច្បាស់ក៏ដូចជាបានឃើញផ្ទាល់ជាមួយនឹងសារៈប្រយោជន៍នៃម៉ាស៊ីនរបស់យើងដែលនេះខ្ញុំបានជម្រាបថាមាននៅកម្លាំងបឺតស្រូបនៅធូលីបានខ្លាំងនោះយ៉ាងណានោះសូមបង្ហាញជូនតែម្ដងចាអត់ពិបាកទេគឺយើងគ្រាន់តែធ្វើការចុចនៅប៊ូតុងនេះចាឲ្យនឹងស្រូបយកនៅធូលីចាហើយនេះយើងកំពុងធ្វើការបឺតស្រូបយកនៅធូលីដីបាទដូចទៅឃើញថាស្អាតល្អមែនទែនរាល់គ្រាប់សណ្ដែកទាំងអស់ត្រូវបានបឺតចូលទៅក្នុងម៉ាស៊ីនបានយ៉ាងស្អាតហើយបាទគឺมันមានហុយចេញមកវិញណាគឺជាមួយនឹងកម្លាំងម៉ាស៊ីននេះគឺពិតជាខ្លាំងមែនយើងគិតមើលធូលីទូចទូចប៉ុន្តែបើសិនជានេះជាគ្រាប់សណ្ដែកវិញគឺថាវាធ្ងន់ហើយវាធំជាងធូលីទៀតប៉ុន្តែគឺបឺតបានស្រូបយ៉ាងល្អហើយលឿនរហ័សទាន់ចិត្តតែម្ដងចាបាទអូហូបាទឃើញថារួចជាស្រេចបាទគឺយើងសម្ដែងពេលវេលាខ្លីមែនតើនៅក្នុងការសម្អាតចាគឺសម្អាតបានស្អាតល្អហើយបើនិយាយទៅគឺអត់ហត់ណាដោយសារតែម៉ាស៊ីនរបស់យើងគឺមានកម្លាំងខ្លាំងអូចាសុខភាពខ្ពស់មែនតើចាបាទឥឡូវនេះខ្ញុំបាទសូមអនុញ្ញាតពិសោធន៍ជូនម្ដងទៀតចំពោះម៉ាស៊ីនរបស់យើងយើងគ្រាន់តែចុចកុងតាក់ពីនឹងធ្វើការសម្អាតបាទយើងគ្រាន់តែរុញងាយងាយបាទងាយស្រួលមែនតើមិនបាច់ប្រើកម្លាំងខ្លាំងទេព្រោះថាម៉ាស៊ីនរបស់យើងគឺមានកម្លាំងខ្លាំងក្នុងការស្រូបយកនៅរាល់សម្រាមទាំងអស់ដែលមាននៅក្នុងគេហដ្ឋានរបស់លោកអ្នកចាយើងគ្រាន់តែធ្វើការរុញទៅរុញមកគឺស្អាតហើយចាក៏ប៉ុន្តែពិតជាងាយស្រួលជាមួយនឹងការជ្រើសរើសនៅឧបករណ៍នេះព្រោះថាពេលខ្លះការងារជុំវិញផ្ទះបាយគឺមានច្រើនអញ្ចឹងបងប្អូនស្ត្រីផ្ទះរបស់យើងគឺគាត់រវល់ពេលខ្លះបងប្អូនក៏គាត់អាចជួយរំលែកបន្ទុកនៅក្នុងក្រុមគ្រួសារបានផងដែរចា៎នេះដូចជាបើសិនជាទិញទៅក្មួយនឹងខ្ញុំក៏អាចជួយបានដែរព្រោះថាអត់ពិបាកទេចា៎យើងគ្រាន់តែរុញគឺបានស្អាតល្អជាក់ស្ដែងដូចជាយើងបានអនុវត្តនៅលើតុអំបញ្ញមិញចា៎គឺស្អាតតែម្ដងចា៎បាទជាការពិតបើសិនជាលោកអ្នកចង់បាននៅគេហដ្ឋានស្រស់ស្អាតមានផាគឺសន្សំសំចៃពេលវេលាព្រមទាំងប្រាក់កាសផងដែរនឹងសន្សំសំចៃកម្លាំងទៀតផងមិនចឹងហ៎បាទនេះទីនេះខ្ញុំបាទសូមបង្ហាញជូនលោកអ្នកនៅក្បាលដំណរដែលតបជាប់ជាមួយនឹងម៉ាស៊ីនរបស់យើងដែលក្បាលនេះគឺមានច្រាស់នៅជុំវិញច្រាស់នេះគឺយើងអាចបោសសម្អាតបាទជាពិសេសនៅក្នុងរថយន្តណានៅពេលដែលយើងបោសសម្អាតនេះគឺយើងបោសហើយគឺយើងអាចបូមជាមួយនឹងម៉ាស៊ីននេះតែម្ដងនេះគឺជាបាទរបៀបដាក់ចូលនៅក្នុងម៉ាស៊ីនគឺយើងដាក់ចូលបែបនេះបាទហើយនៅពេលដែលយើងចុចកុងតាក់បើកទៅគឺធ្វើឲ្យចាកម្លាំងខ្យល់គឺកម្លាំងខ្យល់នឹងគឺបឺតចូលមកហើយច្រាស់នេះគឺធ្វើការសម្អាតនៅកន្លែងដែលមានធូលីដីពេលដែលសម្អាតនៅកន្លែងដែលមានធូលីដីហើយគឺយើងអាចបូមចូលទៅក្នុងម៉ាស៊ីនយើងក្នុងពេលតែមួយតែម្ដងគឺពិសេសមែនតើបាទអូហូពិសេសមែនតើដូច្នេះគួរតែជ្រើសរើសជាមួយនឹងឧបករណ៍បូមធូលីរបស់យើងដែលមាននៅកម្លាំងខ្លាំងមិនថាជាកំតិកកំទីយ៉ាងណាគឺយើងអាចប្រមូលមកបានស្អាតទាំងព្រមតែម្ដងចា
ចាឃើញថាសម្រាប់ការបង្ហាញជូនជាបន្តទៀតនេះផងដែរគឺយើងនៅតែប្រើប្រាស់នៅម៉ាស៊ីនរបស់យើងគឺដដាលប៉ុន្តែយើងនឹងភ្ជាប់ជាមួយនឹងក្បាលមួយទៀតជាមួយនឹងឧបករណ៍នេះផងដែរគឺយើងនឹងប្រើប្រាស់ទៅលើពូកចាសាឡុងរបស់យើងនិងមួយទៀតគឺសំខាន់គឺនៅលើកន្លែងដែលយើងគេងផ្ទាល់តែម្ដងប៉ុន្តែក្នុងនោះផងដែរក៏វាប្រមូលផ្ដុំទៅដោយមេរោគនិងបាក់តេរីជាច្រើនពេលខ្លះគឺវាមានជាផលប៉ះពាល់ទៅនឹងសុខភាពពិសេសគឺបងប្អូនកុមារតូចៗដែលគាត់មាននៅចាគឺថាប្រព័ន្ធការពារខ្សោយងាយរងនៅការប៉ះពាល់ពិសេសគឺផ្លូវដង្ហើមតាមដងចាជាពិសេសគឺស្បែកខ្ញុំចាជាការប៉ັດប្រូថាទៅលើបាក់តេរីទាំងអស់នេះនៅលើពូកកន្លែងដែលយើងគេងនេះគឺយើងមិនអាចមើលឃើញដោយភ្នែកនោះទេហើយក៏ពេលខ្លះយើងពិបាកថារាល់មួយទឹកយើងត្រូវបោកកម្រាលពូកចេញម្ដងគឺបើសិនជាយើងងាកមកប្រើប្រាស់និងជ្រើសរើសនៅឧបករណ៍នេះគឺងាយស្រួលចាយើងគ្រាន់តែធ្វើការតនៅដំណរនេះជាមួយនឹងម៉ាស៊ីនបូមរបស់យើងដូចជាខាងនោះដែរចាបាទចាហើយសម្រាប់ដំណរនេះផងដែរគឺមាននៅគុណសម្បត្តិជាច្រើននៅក្នុងការបឺតនៅមេរោគនិងបាក់តេរីក៏ដូចជាកំទេចផ្សេងៗនៅលើកម្រាលពូករបស់យើងចាសម្រាប់រុននេះគឺវាមាននៅគេថាកម្លាំងស្រូបខ្លាំងចាសសម្រាប់ឧបករណ៍បង្វិលនេះគឺយើងបានន័យថាបើសិនជាយើងរុញលើកម្រាលពូកចាសដូចជាយើងគោះឲ្យទូលីវាប៉ាងឡើងចាសហើយវានឹងមាននៅគុណសម្បត្តិក្នុងការបឺតស្រូបយកតែម្ដងចាសគឺផ្ដិតយកអស់តែម្ដងចាសបាទមុននេះយើងខ្ញុំទាំងអស់គ្នាបានបង្ហាញជូនរួចមកហើយអំពីវិធីបូមបាទសម្រាប់ចូលទៅក្នុងម៉ាស៊ីនរបស់យើងដែលមានឈ្មោះថាសេកបាទឥឡូវនេះយើងខ្ញុំសូមបង្ហាញជូននៅកន្លែងផ្ទុកសម្រាមបាទកន្លែងផ្ទុកសម្រាមនៅក្នុងម៉ាស៊ីនរបស់យើងនៅពេលដែលយើងចង់បើកយកសម្រាមចេញគឺយើងគ្រាន់តែចុចយកកុងតាក់មួយនេះបាទយើងបើកមកបាទគឺយើងឃើញបំពង់មួយនេះគឺជាបំពង់ដែលបន្សុទ្ធខ្យល់បាទធ្វើឲ្យខ្យល់ហ្នឹងមានមិនជាប់សម្រាមនៅខាងក្នុងហ្នឹងចា៎បាទចាំបានហើយគ្រាន់តែយើងដោះចេញមកយើងចាក់សម្រាមចោលហើយយើងដាក់នៅចាឧបករណ៍នេះចូលទៅវិញដែលនៅជុំវិញនេះផងដែរគឺមាននៅស្រទាប់ស៊ីលីកុនដើម្បីទប់ស្កាត់ចាមិនឲ្យទូលីដីខ្ទាតចេញមកក្រៅបាទនៅទីនេះគឺយើងបានបំពាក់នៅឧបករណ៍ដើម្បីចម្រោះមេរោគបាទគឺឃើញថានៅពេលដែលសម្រាមយើងបូមចូលមកក្នុងនេះហើយគឺពោពេញទៅដោយមេរោគខាងក្នុងនេះនៅពេលដែលយើងមានឧបករណ៍មួយនេះគឺចម្រោះមេរោគទាំងអស់មិនឲ្យបាក់ខ្យល់ដែលបាញ់ចេញមកវិញគឺមានមេរោគទេគឺធ្វើឲ្យខ្យល់ដែលបាញ់ចេញមកវិញមានភាពបរិសុទ្ធខ្លាំងតែម្ដងគឺជាឧបករណ៍បន្សុទ្ធខ្យល់ចាទៅបីជាខ្យល់ដែលភាយចេញពីឧបករណ៍របស់យើងក៏យើងមានអារម្មណ៍ថាมันមាននៅជាតិពុលឬក៏ហុយនៅក្នុងបាក់តេរីនោះទេចាអូពិសេសដែរចាឥឡូវនេះយើងបន្តបង្ហាញជូននៅការសម្អាតមួយទៀតដែលឃើញថាមានលក្ខណៈពិបាកបើសិនជាយើងសម្អាតនៅលើកម្រាលព្រំឬក៏ឥដ្ឋរបស់យើងគឺងាយស្រួលចាព្រោះថាវាធំទូលាយប៉ុន្តែករណីដូចជានៅតាមកន្លុកកលៀតផ្សេងផ្សេងឬក៏នៅកលៀតទ្វារឬក៏តាមប្អួយអីចឹងគឺយើងពិបាកក្នុងការបោសសម្អាតមែនតើចាតាមពិតទៅកន្លែងទាំងអស់ហ្នឹងគឺជាកន្លែងដែលផ្ទុកទៅដោយមេរោគក៏ដូចជាទូលាយដីជាច្រើនចាឥឡូវនេះខ្ញុំក៏សូមធ្វើការបង្ហាញជូនអំពីរបៀបនៅក្នុងការយើងភ្ជាប់បន្តទៀតព្រោះថាបើសិនជាយើងមិនផ្លាស់ប្ដូរនៅមុខដំណររបស់យើងទេយើងមិនធ្វើការសម្អាតបានល្អនោះទេទោះបីជាម៉ាស៊ីនរបស់យើងមានកម្លាំងខ្លាំងក្តីចាឥឡូវនេះបន្តគឺយើងដាក់ដំណរនេះសិនបាទហើយយើងតភ្ជាប់នៅក្បាលដែលមានសភាពមុខទូចមុខទូចបាទចាចាឥឡូវយើងនឹងចាប់ផ្ដើមបូមមើលតែម្ដងថាតើជាមួយនឹងចាក្លុកតូចតូចទាំង3នេះយើងអាចសម្អាតបានល្អដែរឬទេចាបាទអូហូបាទចាអូយងាយស្រួលនេះមកគឺធ្វើការសម្អាតបានយ៉ាងស្អាតមែនតើហើយចាប់បន្តទី2អូនេះទៅតាមកន្លុកតូចតូចដូចជាប្រអួយឬក៏កន្លុកស្ពាផ្ទះរបស់យើងចាគឺអាចសម្អាតបានស្អាតល្អដូចគ្នាអស់ហើយហើយលឿនមែនតើបាទគឺយើងប្រើពេលវេលាខ្លីតែធ្វើឲ្យគេថារបស់យើងសອບគ្រីកន្លែងគឺមានភាពស្អាតស្អាតនិងមានផាសុកភាពផងដែរចាព្រោះជាស្រាច់លឿនមែនតើចាបាទពិតជាអស្ចារ្យមែនតើបាទនៅពេលមុនលោកអ្នកបានទស្សនារឿងមកហើយអំពីការបឺតស្រូបយកនៅធូលីដីដែលយើងប្រើប្រាស់ជាមួយនឹងឧបករណ៍ដែលមានមុខដំណរតូចបាទនៅក្នុងការស្រូបយកនៅទីកន្លែងដែលចង្អៀតចង្អៀតនៅខាងក្រោមបាទជាពិសេសគឺក្រោមទុកទូកន្លែងដែលជិតជិតចុះនៅពេលដែលលោកអ្នកត្រូវការសម្អាតនៅកន្លែងដែលខ្ពស់ខ្ពស់ពេលនិយាយពីចំណុចហ្នឹងគឺចាប់អារម្មណ៍មែនតើចាបើថាកំពុងអត់សើបបានអញ្ចឹងពេលដែលចង់សម្អាតម្ដងគឺត្រូវតម្រៀបកៅអីឡើងចាបាទជាការពិតនៅពេលដែលយើងឡើងឈរលើកៅអីយើងឡើងជាឈូងបោះនៅកន្លែងដែលខ្ពស់ខ្ពស់វាអាចនឹងធ្វើឲ្យយើងមានគ្រោះថ្នាក់ហើយនៅពេលដែលយើងបោះទៅឈូងទៅក៏សម្រាប់ដែលយើងបោះឬក៏ទលីដែលយើងកំពុងតែបោះហ្នឹងក៏វាអត់បានស្អាតល្អដែរចាបាទនៅទីនេះលោកអ្នកបានឃើញហើយគឺយើងមានបាទដងដំណរចាចំនួន2បាទតែនេះខ្ញុំបាទសូមអនុញ្ញាតតភ្ជាប់ជាមួយនឹងឧបករណ៍របស់យើងតែម្ដងបាទនៅពេលដែលយើងតភ្ជាប់ហើយគឺមានសភាពវែងដែលយើងអាចឈោងទៅបាទឈោងទៅសម្អាតនៅធូលីដីដែលមាននៅកន្លែងដែលខ្ពស់ខ្ពស់បានយ៉ាងស្អាតល្អផងដែរបាទនេះយើងតភ្ជាប់គឺមានភាពងាយស្រួលក្នុងការតភ្ជាប់មិនពិបាកទេបាទនៅពេលដែលយើងតភ្ជាប់ហើយគឺឃើញថា
វាមានសភាពវែងជាងមុនដែលយើងអាចលូកសម្អាតទៅគ្រប់កន្លែងក្លុកក្លៀតដែលពិបាកតែនៅកន្លែងដែលខ្ពស់ទៀតដែលនេះយកឧទាហរណ៍ថាយើងកំពុងតែសម្អាតនៅទីកន្លែងដែលឆ្ងាយហើយខ្ពស់អាចឃើញថាគឺមានភាពងាយស្រួលមែនតើមិនបាច់ចាំពិបាកហើយសម្រាប់តែយើងកំពុងតែបើកស្រូបចូលទៅគឺបានស្អាតល្អទៀតផងអូពិសេសមែនតើចា៎បាទបាទហើយនេះគឺជាលក្ខណៈពិសេសបាទរបស់ដងតភ្ជាប់របស់យើងដែលយើងអាចសម្អាតបាននៅគ្រប់ទីកន្លែងទាំងអស់ជាពិសេសនៅកន្លែងដែលខ្ពស់ខ្ពស់ចា៎ដែលបន្តនេះគឺជាឧបករណ៍មួយដ៏សំខាន់ពិសេសគឺមានមុខងារពីរនៅក្នុងពេលតែមួយតែម្ដងចា៎គឺជាឧបករណ៍ដែលយើងអាចនៅក្នុងការសម្អាតអត់របស់យើងចា៎គឺជូតសម្អាតនៅក្នុងពេលតែមួយព្រមជាមួយនេះផងដែរគឺបឺតស្រូបនៅធូលីបានយ៉ាងស្អាតល្អតែម្ដងចា៎អូអញ្ចឹងមានន័យថាយើងអាចបឺតស្រូបនៅធូលីដីបានហើយយើងអាចជូតសម្អាតផងចា៎ជំហានដំបូងជាមួយនឹងឧបករណ៍របស់យើងនេះគឺយើងត្រូវចុចប៊ូតុងទាំងពីរសងខាងនេះដើម្បីយើងដោះចេញសម្រាប់យើងដាក់ក្រដាសសើមនៅក្នុងការជូតសម្អាតចា៎បាយដាក់ក្រដាសសើមហើយចា៎ហើយខាងលើនេះគឺមាននៅចាស់មុខ4ជ្រុងនៃស៊ីលីកូនរបស់យើងគឺសម្រាប់នៅក្នុងការដែលយើងដាក់កុំឲ្យក្រដាសរបស់យើងនៅពេលដែលយើងជូតទៅចាវាអាចកពោតចេញបាទព្រោះថាវាមានវិញខាំជាប់តែម្ដងបាទចាគេថាជាប់ហើយចាដូច្នេះយើងអត់ពិបាកទេយើងគ្រាន់តែភ្ជាប់ជាមួយនឹងឧបករណ៍របស់យើងឡើងវិញចាហើយយើងត្រូវការភ្ជាប់ជាមួយនឹងម៉ាស៊ីនតែម្ដងបាទរួចរាល់បាទរួចរាល់យើងធ្វើការសម្អាតដល់ពេលដែលយើងសម្អាតគឺយើងបូមធូលីដីរួមជាមួយនឹងការជូតសម្អាតឲ្យអត់ប្រឡងរបស់យើងមានសភាពលឺស្រស់ស្អាតតែម្ដងចាគឺប៉ះជាពិសេសក្នុងការដែលយើងជូតសម្អាតនេះគឺស្អាតជាមួយនឹងអត់របស់យើងហើយគឺមាននៅចាលក្ខណៈពិសេសក្នុងការបឺតធូលីបានក្នុងពេលតែមួយតែម្ដងចាបាទអូចាដូចជាទឹកថ្មីហ្នឹងនេះបាទកម្លាំងដ៏ខ្លាំងរបស់ Shake ហើយរួមជាមួយនឹងការបាទសម្អាតជូតសម្អាតនៅស្ថានភាពរបស់លោកអ្នកកាន់តែមានភាពស្រស់ស្អាតព្រមទាំងចំណេញពេលវេលានៅថវិកាផងដែរអូចាគឺជាស្រេចហើយយើងអាចផ្លាស់ប្ដូរបន្ថែមទៀតបើសិនជាបងប្អូនគាត់នៅក្នុងការសម្អាតលំនៅឋានគឺយើងអាចផ្លាស់ប្ដូរយើងគ្រាន់តែធ្វើដូចជាការអនុវត្តបាញ់មិញគឺយើងដកក្រដាស់នេះចេញយើងបន្ថែមនៅក្រដាស់ថ្មីមកគឺរួចជាស្រេចតែម្ដងចា៎ចា៎ទស្សនិកជនគឺមិនទាន់អស់នោះទេកម្មវិធីរបស់យើងនៅមាននៅការបង្ហាញនៅចា៎មុខងារបន្តទៀតនៃឧបករណ៍របស់យើងមួយឈុតនេះផងដែរចា៎បាទចា៎មុខបន្ថែមនេះគឺយើងប្រើប្រាស់នៅក្នុងការតភ្ជាប់នៅក្នុងការសម្អាតទៅនឹងទីកន្លែងដែលមានលក្ខណៈពិបាកក្នុងការយើងសម្អាតក្លុកក្លៀតពិសេសនៅក្នុងរថយន្តចា៎នៅក្រោមកៅអីដែលយើងញ៉ាំមានកំទេចកំទីដែលធ្លាក់ចូលទៅគឺយើងពិបាកក្នុងការសម្អាតត្រូវទេចា៎ធម្មតាគឺយើងមិនអាចប្រើអំបោសឬមួយកោបកោផ្សេងៗក្នុងការបោសសម្អាតបានទេព្រោះតែក្នុងរថយន្តគឺក្លុកក្លៀតគៀងកោះច្រើនមែនទែនជាការពិតណាស់ដោយសារមុខទូចគឺយើងងាយស្រួលក្នុងការសម្អាតប៉ុន្តែជាមួយនឹងកម្លាំងធម្មពលក្នុងការដែលបឺតស្រូបគឺខ្លាំងអញ្ចឹងគឺសម្អាតបានស្អាតល្អនឹងធ្វើឲ្យរថយន្តរបស់យើងគឺមាននៅខ្យល់បរិសុទ្ធចាផាសុខភាពចាបាទបន្តមកទៀតលោកអ្នកបានទស្សនារួចមកហើយអំពីបាទម៉ាស៊ីនដែលយើងកាន់នៅនឹងដៃបាទបន្តមកទៀតយើងនឹងធ្វើការតភ្ជាប់ជាមួយនឹងដងមួយនេះដែលយើងអាចធ្វើការសម្អាតបានបាទបូមសម្អាតបាននៅលើអត់ការ៉ូក៏ដូចជានៅលើព្រំកម្រាលព្រំផងដែរគឺមានដងវែងដែលយើងតភ្ជាប់ជាមួយនឹងម៉ាស៊ីនរបស់យើងធ្វើឲ្យដំណើរការនៃការបូមធូលីនៅលើអត់ក៏ដូចជានៅលើព្រំរបស់យើងបានស្អាតល្អបាទចា៎បាទបន្តមកទៀតលោកអ្នកបានឃើញរំហើយអំពីបាទទីកន្លែងនេះគឺយើងរចនាឡើងយ៉ាងល្អបំផុតដែលភ្ជាប់មកជាមួយនឹងភ្លើង LED បាទភ្លើង LED នេះបាទយើងធ្វើការបើកម៉ាស៊ីនបាទជួយកុំតាក់បើកម៉ាស៊ីនយើងធ្វើការបើកលើ LED នេះគឺឃើញថាមានពន្លឺចាស់ចេញមកដែលធ្វើឲ្យមានភាពងាយស្រួលបាទភាពងាយស្រួលនៅក្នុងការដែលយើងសម្អាតបាត់បូមសម្អាតសម្លីដីនៅទីកន្លែងដែលយើងមើលឃើញគឺកន្លែងដែលលងឹតបាទនេះត្រីខ្ញុំបាទសូមបង្ហាញជូនលោកអ្នកជាមួយនឹងក្បាលបោសដែលនៅពេលដែលយើងដំណើរការម៉ាស៊ីនរបស់យើងគឺក្បាលបោសហ្នឹងមានបាទវាកំពុងតែធ្វើការគឺវាវិលបាទខ្ញុំបាទសូមបង្ហាញជូនដល់យើងបើកកុងតាក់បាទគឺឃើញថាក្បាលបោសនេះគឺវាវិលពេលនេះគឺដើម្បីសម្អាតសម្រាមនៅពេលដែលយើងសម្អាតសម្រាមហើយបាទម៉ាស៊ីននេះនឹងធ្វើការបូមយកសម្រាមនៅក្នុងពេលតែមួយបានស្អាតល្អតែម្ដងបាទនេះគឺជាចំណុចពិសេសជាច្រើនរបស់ Shake គឺជាឧបករណ៍បូមសម្អាតធូលីដីបានយ៉ាងស្អាតនៅក្នុងគេហដ្ឋានរបស់អស់លោកអ្នកចាឃើញថាសម្រាប់អំបាញ់មិញគឺយើងខ្ញុំបានជម្រាបអំពីទូនាទីមួយផ្នែកហើយឥឡូវនេះយើងមកជួបជាមួយនឹងការអនុវត្តថាតើយើងអាចបូមសម្អាតទៅលើឥដ្ឋនិងកម្រាលព្រំរបស់យើងបានងាយស្រួលនិងស្អាតយ៉ាងណានោះទស្សនាទាំងអស់គ្នាបាទទស្សនជនលោកអ្នកខ្ញុំបាទសូមអនុញ្ញាតបង្ហាញជូនលោកអ្នកជាមួយនឹងការអនុវត្តផ្ទាល់នៃឧបករណ៍ Shake របស់យើងយើងនឹងធ្វើការបូមសម្អាតនៅធូលីដីដែលមាននៅកន្លែងនេះបាទចំណែកថាឧបករណ៍របស់យើងមានកម្លាំងខ្លាំងយ៉ាងណាហើយបាទបូមនៅធូលីដីរបស់យើងបានស្អាតកម្រិតណាអូហូវ៉ាវ
បាទឃើញថាបាទសម្រាប់ដែលយើងកំពុងតាបាទបើកបញ្ចូលទៅក្នុងម៉ាស៊ីននេះគឺមានភាពស្អាតតែម្ដងគឺមិនមានมันមានធូលីដីដែលនៅជាប់នៅកន្លែងនេះទៀតទេចាឃើញថាយើងគ្រាន់តែធ្វើការរុញតែម្ដងចាទៅមុខទៅក្រោយគឺអស់តែម្ដងចាពិតជាលឿនហើយកម្លាំងនៃការស្រូបហ្នឹងគឺខ្លាំងមែនតើចាពិសេសបំផុតនោះគឺមានភាពងាយស្រួលតែមានភាពងាយស្រួលមែនតើដែលមិនបាច់ចាំប្រើប្រាស់នៅកម្លាំងខ្លាំងគឺគ្រាន់តែឈររុញបើរុញទៅរុញមកគឺស្អាតតែស្អាតតែម្ដងជាពិសេសគឺសុភិនារីដូចជាបងបងស្ត្រីមេផ្ទះដែលគាត់មិនសូវមានកម្លាំងកំហែងដែលត្រូវធ្វើការច្រើនគឺយើងគួរតែប្រើប្រាស់នៅឧបករណ៍មួយនេះបាទដែលយើងអាចបំពេញនៅតម្រូវការរបស់លោកអ្នកក្នុងការសម្អាតគេហដ្ឋានរបស់លោកអ្នកស្អាតបានគ្រប់ទីកន្លែងដែលមិនប្រើប្រាស់នៅពេលវេលាយូរក៏ដូចជាកម្លាំងខ្លាំងទេរួចរាល់ហើយចា៎បាទគឺថារួចរាល់ហើយអូចាជាមួយនឹងឧបករណ៍នេះគឺមានលក្ខណៈពិសេសមែនទែនមុខងារគឺថាអំបញ្ញមិញគ្រាន់តែយើងរុញទៅមុខទៅក្រោយគឺអស់ហើយមួយជួនហ្នឹងគឺស្អាតល្អតែម្ដងព្រោះថាមានទាំងឧបករណ៍សម្រាប់បោសហើយនឹងការបឺតសម្អាតជាមួយនឹងធូលីបាទស្អាតល្អចាបាទស្អាតល្អក្នុងពេលតែមួយតែម្ដងដូច្នេះបាទលោកអ្នកប្រកាសជាចង់បាននៅឧបករណ៍មួយនេះដើម្បីយកមកបាទអាចមិនក្នុងគេថាហ្នឹងអញ្ចឹងហ៎បាទគឺឃើញថាផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនបាទហើយសន្សំសំចៃពេលវេលាថាវិការព្រមទាំងកម្លាំងយើងមិនប្រើយើងមិនចាំបាច់ប្រើនៅកម្លាំងខ្លាំងនៅក្នុងការសម្អាតនោះទេអូចាដូច្នេះហើយសម្រាប់សុភមនារីទាំងអស់ដែលចង់បានជាមួយនឹងឧបករណ៍ដ៏ពិសេសនេះព្រោះថាយើងអាចសម្អាតក៏ដូចជាបូមនៅធូលីស្អាតល្អបង្កនៅភាពងាយស្រួលចាក៏ដូចជាធ្វើឲ្យបរិស្ថាននៅក្នុងលំនៅឋានរបស់យើងគឺស្រស់ស្រាយចាជាពិសេសគឺមានផាសុខភាពជាផុតអំពីបញ្ហាជំងឺផ្សេងផ្សេងចាពិសេសគឺជំងឺផ្លូវដង្ហើមក៏ដូចជាជំងឺបញ្ហាស្បែកជាដើមបាទដែលធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពរបស់លោកអ្នកចាដូច្នេះសម្រាប់អស់លោកអ្នកដែលចង់ទទួលបាននៅទីលំនៅដែលប្រកបដោយផាសុខភាពគឺអាចជ្រើសបានជាមួយនឹងឧបករណ៍ដែលមាននៅគុណសម្បត្តិជាច្រើននោះគឺ SEC បាទតំណែងតំណងជាវនៅឧបករណ៍ SEC ក្នុងពេលឥឡូវនេះតាមម្ចាស់លេខទូរស័ព្ទ023 88 44 22សេវាកម្មដឹកជញ្ជូនដល់គេហដ្ឋានដោយមិនគិតថ្លៃបាទសម្រាប់ពេលនេះខ្ញុំបាទបារីនិងខ្ញុំចរិយាសូមអរគុណសូមជម្រាបលា Hana TV Home Shopping ធ្វើឲ្យជីវិតលោកអ្នកកាន់តែទាន់សម័យ Bye ម៉ាស៊ីនបូមធូលី Max Sec Max ធ្វើឲ្យគេហដ្ឋានរបស់លោកអ្នកបានស្អាតល្អម៉ាស៊ីនមានកម្លាំងខ្លាំងអាចបូមធូលីបានយ៉ាងស្អាតល្អនិងឆាប់រហ័សមានក្បាលបូមនិងច្រាសសម្រាប់បូមសម្អាតលើសាឡុងពូកភួយកម្រាលព្រំផ្សេងៗបានយ៉ាងងាយស្រួលម៉ាស៊ីនបូមធូលី Max Sec Max បានរចនាម៉ូដទំនើបទាន់សម័យមានភ្លើង LED ជួយបំភ្លឺនៅពេលសម្អាតនៅកន្លែងងងឹតមានស្រទាប់ស៊ីលីកុនទប់ធូលីមិនឲ្យចេញមកក្រៅមានដុំមិនសុទ្ធមេរោគនៅក្នុងខ្យល់ធ្វើឲ្យខ្យល់ឲ្យចេញមកមានភាពបរិសុទ្ធមួយឈុតតម្លៃត្រឹមតែ$133តែប៉ុណ្ណោះផលិតផលមានលក់នៅ Hana TV Home Shopping ទំនាក់ទំនងលេខទូរស័ព្ទ023 88 44 22ជាមួយនឹងសេវាកម្មដឹកជញ្ជូនដល់គេហដ្ឋានដែលឥតគិតថ្លៃ Hana TV Home Shopping ធ្វើឲ្យជីវិតលោកអ្នកកាន់តែទាន់សម័យបាទស្រវឹងសូមកំបើកបော